អត់បងប្អូនរីវត្តសួស្តីបងប្អូនអរគ្នាថ្ងៃនេះជួបគ្នាទៀតហើយនៅកន្លែងដូដែលប៉ុន្តែថ្ងៃនេះយើងអត់កាយដីជាមួយនឹងអត្រាក់ទ័រទេពិតគឺបរិយាកាយដីជាមួយនឹងម៉ៃខូម្ដងវ៉ាវអែមស្រែមតែម្ដងកាយរួចហើយយ៉ាម៉ៃខូកាយអត់ចង់មុតទេដីរឹងពេកអាម៉ៃខូយើងតូចឥឡូវនេះបានជិតបានពេញឡានមួយហើយតែពេញឡានមួយនឹងយើងដឹកទៅផ្ទះតែម្ដងហេដឹកទៅនោះបាទតែនេះកាយហើយពងតែកាយធ្វើការកាយខុកខខុកខខុកខហ្មងងបងប្អូនឃើញទេម៉ៃខូមរៃម៉ៃខូតូចអូកង់ចង្វាក់នៅអាធំមួយទៀតនេះចង្វាក់នេះចង្វាក់នេះចង្វាក់មែនមកត្រាក់ទ័រអែមស្រែមតែម្ដងមកបាញ់ទៅបាទចិត្តពេញហើយអាយ៉ាយ៉ាយ៉ាទៅទៅអានឹងមិនដាក់ក៏ដាក់តូចសិនដាក់តូចពេញចាំមើលតែពេញយើងទៅផ្ទះមួយទឹកហូបបាយសិនចាំយើងមកបើកដីមកបើកឡានទៅចាក់ដីណាយក៏យើងដាក់យើងអូយណាយចូលលឹងពេកបាទអូយបាទឥឡូវនេះពេញហើយបងប្អូនអរគ្នាឥឡូវពេញហើយមានតែប៉ុណ្្នឹងទេវីដេអូនេះគឺយើងអត់ទាន់បើកទៅចាក់ទេយើងសម្រាកសិនយើងទៅងូតទឹកហូបបាយសិនតែមានទៀតយើងមកចាក់ដីនេះវិញឥឡូវនេះអរគុណច្រើនបងប្អូនអរគ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាបងប្អូនអរគុណច្រើនបាយបាយជម្រាបលា